ហេតុការណ៍នៃការបាញ់រះនៅក្នុងទីក្រុងមូស្គូប្រទេសរុស្ស៊ីមិនទាន់បានប្រមាណផងឥឡូវនេះរាលដាលដល់ប្រទេសអូស្ត្រាលីហើយដោយក្នុងហេតុការណ៍នេះគឺមានបារម្ភម្នាក់បានចាក់សម្លាប់មនុស្សជាច្រើនអ្នកនៅក្នុងផ្សារទំនើបមួយកន្លែងដោយហេតុការណ៍នេះកើតឡើងប្រមាណជា2ថ្ងៃនឹងទេគឺកាលពីថ្ងៃសៅរ៍ថ្ងៃទី13ខែមេសាឆ្នាំ2024កន្លងទៅដល់កាសែត CNN នោះគេបានសរសេរថា6 dead in mass stabbing at Sydney shopping center 6 dead មានថាមនុស្ស6នាក់ 6 កន្លែងសម្រាប់ 6 people ណាមនុស្ស6នាក់ deadមានស្លាប់ឬក៏បាត់បង់ជីវិត dead in mass stabbing stab មានការចាក់ហ្នឹងបងការយកកបិតចាក់សម្លាប់គេថា stabbing ណា stab ជាគេសាប់គឺ stab ដល់ពេលជានាមគេហៅថា stabbing mass មានន័យថាដែល involve មនុស្សច្រើនណាគេថា mass យើងអាចប្រែត្រង់ទ្រីធំណាត្រង់ទ្រីធំឬក៏មានចំនួនមនុស្សដែលត្រូវបានចាក់សម្លាប់នោះគឺគេចង់សម្ដៅថាមានច្រើនអ្នកអញ្ចឹងគេប្រើពាក្យ mass stabbing នៅកន្លែងណាគឺនៅ Sydney Shopping Center យើងដឹងហើយទីក្រុង Sydney ប្រទេសអូស្ត្រាលី Shopping Center គឺមជ្ឈមណ្ឌលទិញទំនិញឬក៏វាប្រែស្រួលយល់ទៅកន្លែងទិញអីវ៉ាន់ឬក៏ទិញទំនិញអញ្ចឹងមនុស្ស6នាក់បានស្លាប់ឬក៏បាត់បង់ជីវិតក្នុងការចាក់សម្លាប់ត្រង់ទ្រីធំមួយនៅក្នុងមជ្ឈមណ្ឌលឬក៏ទីកន្លែងទិញទំនិញនៅក្នុងទីក្រុង Sydneyណាយើងដឹងគឺប្រទេសអូស្ត្រាលីយើងទៅមើលនេះជារូបភាពហើយក្នុងនោះគេបានបញ្ជាក់ទៀតថាមនុស្ស6នាក់គឺបានស្លាប់ឬក៏បាត់បង់ជីវិតហើយនឹងមានមនុស្សប្រមាណអ្នកទៀតនោះគឺ injured មានថារងរោរបួសអញ្ចឹង6នាក់ស្លាប់និង4 5នាក់ទៀតនោះគឺរងរោរបួសដល់ក្នុងនោះគឺមានក្មេងអាយុត្រឹមតែ9ខែម្នាក់ក៏មានការរងរបួសផងដែរអញ្ចឹងមានន័យថាការស្លាប់នោះមានមនុស្សធំហើយនឹងមនុស្សដតៃទៀតដែលរងរបួសហើយក្មេងឬក៏ទារកយើងប្រែថាទារកហ្នឹងអាយុ9ឆ្នាំម្នាក់ក៏ទទួលរងរបួសផងដែរដល់ការចាក់សម្លាប់ឬក៏ការចាក់យាធ្វើឲ្យមនុស្សស្លាប់នេះគឺនៅក្នុង shopping mall ណាផ្សារទំនើបឬក៏ផ្សារទិញទំនិញមួយកន្លែង busy ពាក្យ busy មានន័យមកមានញឹកមានផ្សារទិញទំនិញឬក៏កន្លែងផ្សារទិញដូរឯបានណាវាមានមនុស្សមានញឹកទៅទិញច្រើនគេប្រើវា busy ស្ថិតនៅក្នុងទីក្រុង Sydney Australian Police នេះបើយោងតាមមន្ត្រីប៉ូលីសរបស់អូស្ត្រាលីបានហើយឲ្យដឹងក្នុងនោះគេបានបង្ហាញទៀតថាប៉ូលីសហ្នឹងត្រូវបានគេ call ឬក៏តាក់ទងទៅកាន់តំបន់មួយឈ្មោះថា Westfield Bondi Junctionអានេះគឺឈ្មោះតំបន់ឬក៏ឈ្មោះទីតាំងផ្សារទំនើបខាងលើហ្នឹងឯងណាដែលការកើតឡើងនេះគឺកើតឡើងនៅពេលរសៀលថ្ងៃសៅរ៍កន្លងទៅអញ្ចឹងថ្ងៃនេះថ្ងៃច័ន្ទអញ្ចឹង2ថ្ងៃមុនហើយនៅក្នុងនោះគឺបានទទួលរបាយការណ៍ថាមនុស្សជាច្រើនអ្នកហ្នឹងត្រូវបានគេចាក់បកអោយមានការស្លាប់នឹងរងរបួសអញ្ចឹងទៅតាមប៉ូលីសរបស់ New South Wales New South Wales ដូចជារដ្ឋរបស់ប្រទេសអូស្ត្រាលីណាណា New South Wales ហ្នឹងគឺបានឲ្យដឹងថាស្ត្រី4នាក់ 4 women មានមានក្នុងការស្លាប់នឹងមានស្ត្រី4នាក់និងបារម្ភម្នាក់គឺបានស្លាប់នៅក្នុង shopping center នឹងម្ដងតែម្ដងប៉ុន្តែស្ត្រីម្នាក់ទៀតនឹងគឺបានស្លាប់នៅក្នុងមន្ទីរពេទ្យអញ្ចឹងមានន័យថាយើងដឹងថាស្លាប់6នាក់នៅក្នុងហេតុការណ៍នឹងគឺស្ត្រី4នាក់បារម្ភម្នាក់5នាក់នឹងស្លាប់នៅក្នុង
យទៅក្នុងកន្លែងកើតហេតុនៅក្នុង shopping mall នឹងតែម្ដងចំណែក stream នេះទៀតគឺក៏ស្លាប់នៅក្នុងទីពេទ្យអញ្ចឹងផែតែគេដាក់គាត់ទៅទីពេទ្យគាត់បាត់បង់ជីវិតនៅទីកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងនេះជាហេតុការដែលតក់ស្លុតមែនទេចុះបងឆ្ងល់ថាតើជន់សង្ស័យដែលចាក់សម្លាប់គេហ្នឹងឈ្មោះអីបើយោងតាមប៉ូលីសគឺប៉ូលីសបានដឹងថាជនសង្ស័យណា suspect ហ្នឹងគឺជាបុរសអាយុ40ឆ្នាំអញ្ចឹងមានថាអ្នកដែលចាក់គេគឺមានអាយុ40ឆ្នាំជាបុរសហើយតើតួ background ប្រវត្តិរូបរបស់គាត់គេមិនទាន់ដឹងនៅឡើយទេគឺស្ថិតក្នុងការតាមដាននៅឡើយអញ្ចឹងមានថាអត់ដឹងថាម្នាក់នឹងមកពីណាមកពីតំបន់ណាណាអញ្ចឹងគេកំពុងតែតាមដានឬក៏ធ្វើការស៊ើបអង្កេតជនសង្ស័យខ្លួននឹងគឺត្រូវបានមន្ត្រីប៉ូលីសឬក៏ត្រូវបានប៉ូលីសនឹងបាញ់ស្លាប់ណាមានថាបាញ់ស្លាប់នៅកន្លែងកើតហេតុឬក៏កន្លែងបង្កហេតុនឹងតែម្ដងអញ្ចឹងនេះគឺជាហេតុការណ៍សោកនាដកម្មមួយទៀតដែរសម្រាប់អូស្ត្រាលីយើងដឹងហើយការពីវីដេអូមុនខ្ញុំបានបកប្រែដូចជាតាក់ទងនឹងរុស្ស៊ីណាដែលកាលនោះគឺមានការបាញ់រះស្លាប់មនុស្សជាង100នាក់ឯងចាំខ្ញុំចាំហើយបន្ទាប់ពីនឹងក៏ឥឡូវជាបដអូស្ត្រាលីហើយអញ្ចឹងវាជាហេតុការណ៍មួយដែលយើងគួរដឹងដែរថាព្រឹត្តិការណ៍ហេតុការណ៍នៅក្នុងសកលលោកនេះវាមានអីកើតឡើងអូខេចង្អុលឲ្យបងប្អូនសម្រាប់បងចង់សិក្សាថាកសែនមានការ discount 50% ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី17ខែមេសាឆ្នាំ2024នេះណាគឺការបញ្ចុះតម្លៃមួយឆ្នាំមានតែម្ដងទេហើយសម្រាប់ឱកាសពិសេសបន្ថែមជួយឆ្នាំបៃនៃខ្មែរថ្នាក់កសែតវូនយើងទទួលបានសិស្សជាង 1,000 នាក់ហើយមាន80មេរៀនប៉ុន្តែបច្ចុប្បន្នយើងផ្អាកចូលរៀននៅក្នុងក្រុមសិក្សាបរិសុទ្ធសិនដោយសារតែ page គេវាឌូយើងមានបញ្ហាអញ្ចឹងនៅដើមខែក្រោយគឺយើងអាចចូលសិក្សាបានដែរប៉ុន្តែវូនអាចចូលសិក្សាពីលើបានតែសាយចង់បើក promotion នេះជួយបងប្អូនដើម្បីចំណេញណាមានអមូនចំណេញបាន 50% តម្លៃពេញ25ដុល្លារសិក្សារយៈពេលមួយឆ្នាំតែឥឡូវបងតែ12ដុល្លារកន្លះឯងអញ្ចឹងចំណេញបាន 50% ហើយបងប្អូនចូលទៅរៀននៅក្នុង Telegram បណ្ដោះអាសន្នមានរៀនបណ្ដោះអាសន្នសិនណាហើយដើមខែក្រោយដើមខែឧសភាហើយយើងចាប់ដើមចូលរៀនពេញលេញតែម្ដងតែសារតែការរអរអួលគឺបញ្ហាគឺបច្ចេកទេសតាក់ទងទៅនឹងក្រុមសិក្សានៅលើ page ហ្នឹងគឺវាមានបញ្ហាអញ្ចឹងបងប្អូនចាប់អារម្មណ៍តាក់ទងតើក្រុមការងារបានណាការ promotion គឺមានកំណត់ហើយរីករាយពិធីបុណ្យចូលឆ្នាំបៃនៃខ្មែរអញ្ចឹងការ discount រហូតដល់ 50% អរគុណច្រើនជម្រាបលា